គោលការណ៍11ចំណុច 1មិនធ្វើបាប2បំពេញកុសលអញ្ចឹងនៅក្នុងនេះគឺសัพពបាសៈណាហើយនេះកុសលសោ បទហ្នឹងគេថាព្រះអង្គសម្ដែងថាខន្តិបរមង្គតបោតៃតខានិព្វានំបរមង្គបតន្តិពុទ្ធានហេបបច្ចតោបរុបខាតីសមណោហោតិបរាំងវិហេតយន្តោខន្តិបរមង្គហ្នឹងគឺអត់ធន់ណាមានន័យថាសមណៈមិនត្រូវសម្លាប់សត្វជាសមណៈមិនត្រូវសម្លាប់សត្វបើសម្លាប់សត្វមិនឈ្មោះថាបព្វជិតមិនឈ្មោះថាសមណៈឡើយអនុពវាតោ អនុពវាតោមិនបៀតបៀនអនុបខាតោមិនព្យាបាទបាតិមោខេសម្រួងក្នុងបាតិមោភោជនេមតញ្ញតាដឹងប្រមាណក្នុងភ័ព្វបន្តញ្ចសយនាសនំស្គាល់ប្រមាណឬក៏ប្រមាណក្នុងទីដេកនិងទីអង្គុយ11អធិចិត្តទេចអាយោគោ អធិចិត្តទេចអាយោគោការប្រព្រឹត្តតម្កល់ក្នុងអធិចិត្តព្រះអង្គបានសម្ដែងដល់ភិក្ខុប្រមាណជា1250អង្គដែលមកប្រជុំក្នុងចតុរង្គសាវកសន្និបាតក្នុងថ្ងៃហ្នឹងគប្បីយកគោលការណ៍ទាំង11នេះទៅប្រោះមនុស្សនិងទេវតាទាំងឡាយហើយក្នុងមួយផ្លូវឲ្យទៅតែមួយអង្គទេ។